ក្លឹបបាល់ទាត់ព្រះការីស្វាយរៀងបានប្រកួតឈ្នះជើងឯកលីគកំពូលឥណ្ឌូនេស៊ីបាលីយូណៃតេដដោយលទ្ធផល2-1ក្នុងជំនួបទី2ប្រចាំពូល G នៃពានរង្វាន់លំដាប់ទី2សម្រាប់ក្លឹបបាល់ទាត់ប្រចាំទ្វីបអាស៊ី AFC Cup 2020នៅល្ងាចថ្ងៃទី25ខែកុម្ភៈឆ្នាំ2020នេះនឹងនាំឲ្យឡើងមកឈរលេខ2នៃតារាងចំណាត់ថ្នាក់បណ្ដោះអាសន្នក្នុងពូល G តើតើនឹងការប្រកួតនេះគ្រូបង្វឹកក្លឹបបាលីយូណៃតេដលោកអេកូពូរីចាន់តូបាននិយាយថាលោកបានលើកឡើងតាំងពីដំបូងរួចមកហើយថាព្រះខាន់រីស្វាយរៀងបើគឺជាក្រុមខ្លាំងនិងមានកីឡាករល្អល្អទាំងកីឡាករក្នុងស្រុកនិងកីឡាករបរទេសហើយការប្រកួតនេះពួកគេលេងបានល្អលោកអេកូពូរីចាន់តូគឺបានបន្តទៀតថាលោកបានបង្កើតកំហុសច្រើននៅតង់ទី1ទើបក្រុមម្ចាស់ផ្ទះអាចរកបានពីគ្រាប់បាទដោយឡែកបាទនៅតង់ទី2កូនក្រុមរបស់លោកព្យាយាមលេងបានល្អនិងបង្កើតឱកាសប្រយុទ្ធជាច្រើនលើកច្រើនសាតែមានសំណាងអាចទាត់បញ្ចូលទីក្រុមម្ចាស់ផ្ទះបានតែមួយគ្រាប់ប៉ុណ្ណោះជុំវិញជ័យជំនះនេះដែរលោក Connor Nestor គ្រូបង្វឹកក្លឹបព្រះខារីស្វាយរៀងបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតថាការប្រកួតកូនក្រុមរបស់លោកពិតជាធ្វើបានល្អប៉ុន្តែយើងមានបញ្ហាបន្តិចបន្តួចនៅវគ្គទី2ដោយសារកម្លាំងនិងមានការប៉ះទង្គិចច្រើនហើយលោកបានសរសើរក្លឹបបាលីយូណៃតេដថាពួកគេពិតជាលេងបានល្អរួមទាំងការគ្រប់គ្រងបាល់និងការវាយបកដែលជាចំណុចគ្រោះថ្នាក់សម្រាប់ក្រុមរបស់លោកសូមបញ្ជាក់ថាការរកបាន2គ្រាប់របស់ម្ចាស់ផ្ទះព្រះខារីស្វាយរៀងគឺរកបាននៅវគ្គទី1ចំនួន2គ្រាប់ដោយកីឡាករហ៊ុយផលីននៅនាទីទី12មុននឹងបន្តរកគ្រាប់បាល់ទី2បានសម្រេចដោយកីឡាករព្រីវ៉ាត់នៅនាទីទី19ចូលមកដល់វគ្គទី2គ្រាប់បាល់ចំនួន1គ្រាប់ត្រូវបានសងមកវិញដោយបាលីយូណៃតេដដោយកីឡាករអេលីចាស្ប៉ាសូជេវិកនាំឲ្យលទ្ធផលបញ្ចប់90នាទីពេញព្រះខារីស្វាយរៀងប្រកួតឈ្នះបាលីយូណៃតេដដោយលទ្ធផល2-1លទ្ធផលឈ្នះនេះផងដែរបានធ្វើឲ្យព្រះខារីស្វាយរៀងឡើងមកឈរលេខ2ក្នុងពូល G បណ្ដោះអាសន្នដោយគិតលើរូបមន្ត head to head និងបន្ទាប់ពីមួយគូទៀតក្នុងពូលជាមួយគ្នានោះដែរការប្រកួតរវាងសេរេសនេក្រូសជាមួយថានកងនិញបានបញ្ចប់ទៅដោយលទ្ធផលស្មើគ្នា2-2